យល់បន្ថែមនេះដែលជាគាថាល្បីពីសម័យព្រះដែលព្រះសារីបុត្របានស្ដាប់អំពីព្រះអសិជិហើយព្រះសម្មាសម្ពុទ្ធបង្រៀនមកបង្រៀនប្រាប់ភិក្ខុទាំងឡាយមកហ្នឹងគឺតិចតួចទេភិក្ខុទាំងឡាយដែលទៅផ្សព្វផ្សាយសាសនាហ្នឹងក៏លោកអត់ទាន់ចេះដឹងច្រើនដែរអញ្ចឹងព្រះអសិជិនឹងទៅជួបព្រះសារីបុត្រគឺព្រះសារីបុត្រលោកស្វែងរកធម៌ពីអ្នកព្រះមហាមុគ្គលានហ្នឹងដែលលោកនៅមិនទាន់ឈ្មោះជាព្រះមហាមុគ្គលានទេឈ្មោះលោកឧបទេសៈអញ្ចឹងលោកបានទៅជួបណាព្រះអសិជិហ្នឹងក៏ព្រះអសិជិពោលគាថានឹងប្រាប់លោកហ្នឹងហើយហើយព្រះសារីបុត្រលោកឆ្លាតមកនឹងសំពូជបញ្ញាមកហ្នឹងលោកអត់ឲ្យពោលអីច្រើនទេហើយយ៉ាងទៀតព្រះសិជិក៏ថាលោកក៏មិនទាន់ចេះអីច្រើនដែរព្រោះក្នុងវសាទី1ហ្នឹងពុទ្ធអត់ទាន់បានបង្រៀនមេរៀនអីច្រើនទេអញ្ចឹងទៅក៏ឲ្យលោកឲ្យពោលថាណាដែលសំខាន់ដែលលោកចាស់ចេះហ្នឹងពោលមកបានលោកលើកគាថាហ្នឹងមកយាយធម្មាហេតុបពវេទេសង្ហេតុងតថាកតោទេសញ្ញយោនិរោធោចៈអេវង្គវាទីមហាសមណោនឹងគេថាមានតិអិតិសមាទិតមិនកាត់ចោលទៅវាអត់អីទេអាធរទាំងឡាយកើតអំពីហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនៃធរទាំងឡាយនោះនឹងការរលត់នៃធរទាំងឡាយនោះព្រះមហាសមណៈមានប្រកដីទូមានយ៉ាងនេះអញ្ចឹងអពាក្យប៉ុណ្ណឹងទេហើយព្រះសារីបុត្រគឺបានតែពាក្យកដាលទេមានន័យថាលោកយល់លោកយល់លោកស្ដាប់ពេញទាំងអស់ប៉ុន្តែលោកត្រឹមតែពាក្យកដាលហ្នឹងលោកយល់ហើយសម្រាប់ជាព្រះសោតានិយាយធម្មាហេតុតបវេទេសង្ហេតុងតថាកតោប៉ុណ្ណឹងឯងលោកយល់ហើយលោកពិរោះត្រង់ហេតុតបវេនេះអ្វីដែលលោកយល់គឺត្រង់ពាក្យយេធម្មីហេតុបពវេនេះឃ្លាដែលសំខាន់ហ្នឹងគឺត្រង់កន្លែងហ្នឹងហ្នឹងគឺពេចយោគយល់ត្រង់ថាធัวទាំងឡាយហ្នឹងកើតអំពីហេតុអញ្ចឹងលោកឃើញតជ្រាវជ្រៅរាប់ប្រមាណមិនបានអ្វីៗក្នុងលោកទាំងអស់សិតតែប្រតិកលាគ្នាដល់ហេតុទាំងអស់ដល់ហេតុដល់វិច័យទាំងអស់បាបបុណ្យគុណទោសល្អអាក្រក់សុខទុក្ខអីទាំងអស់នៅក្នុងជីវិតហ្នឹងគឺសត្វតែមានហេតុតតែងឡើងមកទាំងអស់គ្មានអីដែលអត់មានហេតុទេហើយយើងរៀនតិចទៀតទៅយើងនឹងដឹងអំពីចក្ខុវិញ្ញាណឃើញរូបសោតវិញ្ញាណឮសំឡេងគៀនវិញ្ញាណដឹងក្លិននឹងរសនឹងផោតពៈអីទាំងអស់ហ្នឹងគឺសត្វតែធម៌ដែលមានហេតុទាំងអស់អញ្ចឹងមេរៀននៅក្នុងអហេតុកៈនេះដែលថាអត់ហេតុគឺអត់ហេតុ6ប៉ុន្តែធัวដែលព្រះអង្គសម្ដែងថាធัวទាំងឡាយកើតអំពីហេតុដូច្នេះដូចជានៅក្នុងអហេតុកចក្ខុវិញ្ញាណអត់មានលោភៈទោសៈមោហៈពិតមែនប៉ុន្តែហេតុដែលនាំឲ្យចក្ខុវិញ្ញាណកើតមាន4អញ្ចឹងទៅសោតវិញ្ញាណក៏មាន4អញ្ចឹងទៅអូដល់មโนវិញ្ញាណក៏មាន4អញ្ចឹងទៅឃើញទេអញ្ចឹងវាអត់មានហេតុ6តែហេតុដែលជាតួបច្ច័យឧបធម្មឧបការៈនាំឲ្យចក្ខុវិញ្ញាណកើតគឺមានហេតុមានបច្ច័យគ្រប់គ្រាន់ដើម្បីឲ្យកើតគ្មានអីក្នុងលោកនេះកើតអត់មានហេតុទេហ្នឹងហើយគឺសត្វតែមានហេតុគ្រប់គ្រាន់ទាំងអស់ទើបកើតឡើងបើខ្វះបច្ច័យគឺមិនកើតមិនគ្រប់បច្ច័យគឺវាមិនកើតហ្នឹងហើយ
បច្ច័យហ្នឹងមិនមែននៅលើបច្ច័យ4សេនាសនៈបណ្ឌាកិលានភេសជ្ជៈអីទេណាបច្ច័យហ្នឹងគឺបច្ច័យទូហេតុហ្នឹងណាអញ្ចឹងប៉ុណ្ណឹងយើងស្ដាប់ប៉ុណ្ណឹងយើងមិនតាន់ពីរោះទេពីព្រោះបញ្ញារបស់យើងវាមិនតាន់ដូចលោកអញ្ចឹងដល់តែពយល់មួយមួយទៀតហេតុបច្ច័យហ្នឹងមិនទៅធ្វើអីកាលពីបច្ច័យធ្វើអីខ្លះយើងរៀនទៅទៅមុខទៅមុខយើងនឹងស្គាល់នឹងជ្រាបកាន់តែច្បាស់តោះទៅទៀតនេះនិយាយពីកន្លឹះដើម្បីយល់នៅក្នុងហេតុកៈនេះអាត្មាប្រាប់កន្លឹះ5ចំណុចសម្រាប់ឲ្យញាតិញោមមើលកន្លឹះហ្នឹងហើយបើធ្វើតាមវិធីទាំង5ចំណុចនេះហើយមិនចេះមិនយល់ទៀតនឹងមានតែរៀនទៀតប្រាប់ទៀតហ្នឹងឯងហើយគិតថាខ្លួនឯងហ្នឹងគ្រប់គ្រាន់នៅក្នុងចំណុចទាំង5ហ្នឹងឯងនៅឆ្លោះបញ្ចាំងខ្លួនឯងទី1ត្រូវចាំឈ្មោះនៅក្នុងអហេតុកៈចិត្ត18នេះញាតិញោមត្រូវតែតែងឲ្យចាំតែម្ដង18ហ្នឹងសួរកន្លែងណាក៏ចេះដែរសួរដួងទី1រហូតដល់ដួងទី18ហ្នឹងសួរកន្លែងណាក៏ចេះដែរនេះមានន័យថាមើលឃើញច្បាស់ថាដួងមួយមួយនៅទីណាខ្លះសួរដួងទី3ឈ្មោះអីដួងទី4ឈ្មោះអីទី5ឈ្មោះអីពិចារណាបដហើយនឹងឲ្យចាំទាំងអស់តែម្ដងអាហ្នឹងគឺជំហានដំបូងត្រូវចាំឈ្មោះនឹងតែម្ដងពូរៀនធរភិកច្រើនគឺជាប់ជាមួយនឹងពាក្យភាសាបាលីញាតិញោមអសិលអានទៀតអាហ្នឹងយ៉ាប់ហើយហើយអាត្មាបាន forward ទៅលើវិធីសូត្ររបៀបសូត្រឲ្យញាតិញោមឡើងវិញហ្នឹងលែងលុយញាតិញោមផ្លិចយូរទៅមករៀនអក្សរកម្មបត្តិអត់បានសូត្រអត់បានអីយូរដែរឥឡូវចាប់ផ្ដើមពីស្អែកទៅមុនចូលរៀនគឺអាត្មានឹងនាំសូត្រឲ្យពីសប្ដាក្រោយក្រោយទៅនឹងឲ្យញាតិញោមសូត្រអហេតុកៈដាក់ឲ្យញាតិញោមសូត្រអ្នកម្ដងអ្នកម្ដងសម្រាប់តែចាប់អាចបាន10អ្នកអីដែរតាមមើលហើយនឹងឯនឹងចាំទៅហើយទី2គឺចាំឈ្មោះទាំង18ហ្នឹងហើយហើយយើងរៀនកំណត់សង្កេតមួយមួយទៀតក្នុងហ្នឹងមាន3ចំណុចអក្សរលិបាអក្សរលិបានិងកិរិយាអញ្ចឹងយើងសង្កេតអក្សរលិបាណាពាក្យមិនសូវបាក់អីចាំទេញាតិញោមណាយើងមើលយើងចាក់ខុវិញ្ញាណសតវិញ្ញាណខេនវិញ្ញាណជីវហាវិញ្ញាណទុក្ខសហកតកាយវិញ្ញាណមโนធាតមโนវិញ្ញាណធាតមានតែប៉ុណ្្នឹងឯងអញ្ចឹងនៅក្នុងការសង្កេតហ្នឹងពាក្យដែលត្រូវសង្កេតហ្នឹងវាមាន3ចំណុចទេនៅក្នុងហេតុកៈហ្នឹងណាដូចជាកន្លែងនៅក្នុងអកុសលវិបាកនេះយើងសង្កេតកន្លែងនេះគឺដូចគ្នាដូចដោយវេទនាគឺបេខាវេទនាចក្ខុវិញ្ញាណសោតវិញ្ញាណខេនវិញ្ញាណជីវហាវិញ្ញាណគឺវេទនាដូចគ្នាគឺជាបេខាអញ្ចឹងយើងតែងទៅយើងនឹងឃើញពេលខាសហកតាំងចក្ខុវិញ្ញាណណាងអកុសលវិបាកចិត្តតាំងនឹងគឺដោយដោយវេទនានេះពេលខាទាំងអស់ដល់ផ្លែកទៅក្នុងដួងទី5នេះគឺជាទុកអញ្ចឹងខុសគ្នាកន្លែងនេះគឺខុសវេទនាគឺទុកដល់វិបាកមโนធាតជាពេលខាវេទនាដូចគ្នាជាពេលខាតួនាទីធ្វើអីណាអានេះមានតួនាទីសម្រាប់ធ្វើអីកើតឡើងអ្នកចិត្តនឹងមានប្រយោជន៍អីកន្លែងមโนធាតនេះ
ក្នុងដួងទី6ហ្នឹងវាមានប្រយោជន៍អីសម្រាប់ដឹងអីសម្រាប់ធ្វើអីអញ្ចឹងតែអញ្ចឹងយើងសង្កេតចំណាំថាវាកើតឡើងវាបាក់មនោធាតុនេះសម្រាប់ទទួលអារម្មណ៍ពាក្យបច្ចេកទេសធម៌ហៅថាសម្បតិឆណៈអញ្ចឹងតែឧទាហរណ៍ណាបច្ចណៈខ្មែរយើងមានន័យថាទទួលអារម្មណ៍អញ្ចឹងវាកើតឡើងដើម្បីអីប្រយោជន៍នៃវិបាកមនោធាតុដួងទី6ហ្នឹងតែដួងទី7នេះណាសម្រាប់ធ្វើអីឧបេខាដូចគ្នាកើតឡើងសម្រាប់ណាវាមានកិច្ចបវៈ5ដែលត្រូវធ្វើអញ្ចឹងក្នុងកិច្ចមួយមួយហ្នឹងយើងត្រូវរៀនមួយមួយឲ្យស្គាល់ទៀតដូចនេះធ្វើអីទស្សនកិច្ចសម្រាប់កិច្ចឃើញកិច្ចលើកិច្ចដឹងក្លិននឹងរសដឹងផោតពៈកិច្ចសម្រាប់ទទួលអារម្មណ៍កិច្ចសម្រាប់ពិចារណាអារម្មណ៍អញ្ចឹងតែនេះមនោធាតុនេះណាគេឲ្យឈ្មោះខ្លីហៅថាសន្តិរណចិត្តឈ្មោះមួយទៀតមួយនេះវែងនេះសេកាត់ហ្នឹងនៅមនោវិញ្ញាណធាតុកសលវិបាកមនោវិញ្ញាណធាតុអហេតុហេតុកវិបាកមនោវិញ្ញាណធាតុវែងពេកចឹងហៅឈ្មោះខ្លីហៅថាសន្តិណចិត្តសម្រាប់ពិចារណាអារម្មណ៍ចឹងទៅចឹងត្រូវរៀនឲ្យយល់បំបែកឲ្យខ្លួនឯងឲ្យយល់ថានៅក្នុង7ហ្នឹងគេធ្វើការងារអីខ្លះរបស់គេហ្នឹងចិត្ត11ហ្នឹងគេធ្វើការងារអីណាឲ្យយល់ប៉ុណ្ណឹងតែយល់ហើយមិនតែនេះចាំយល់មកអាត្មាអត់មានទៅរំលឹកអីទេប៉ុន្តែយល់មកតែអញ្ចឹងតែម្ដងយល់ក្នុងចិត្តថាចិត្តហ្នឹងមានការងារអីធ្វើការងារអីធ្វើអីអញ្ចឹងតែម្ដងហ្នឹងហើយអញ្ចឹងដល់ញាតិញោមរៀនកន្លែងហ្នឹងណារៀនឲ្យយល់អញ្ចឹងឧទាហរណ៍នឹងចេះតែអកុសលវិបាកមួយណាមិនអត់ចេះតែប៉ុណ្្នឹងញោមយល់ទាំងអស់ចូលមកដល់កុសលវិបាកក៏អត់បានដែរដូចគ្នាទាំងអស់ពីចក្ខុវិញ្ញាណមកដល់ជីវហាវិញ្ញាណនេះគឺឧបេខាទាំងអស់ដូចគ្នាហើយនេះបដូរក្នុងអកុសលវិបាកវាជាទុកអានេះទៅជាសុខវិញអញ្ចឹងទៅហ្នឹងហើយនេះឧបេខាដូចគ្នាហើយនេះឧបេខាដូចគ្នាឃើញចំណាំអាខាងលើនេះវាខុសអាខាងលើនេះគឺខុសត្រង់សុខមួយហ្នឹងហើយប៉ុណ្្នឹងទេតែកន្លែងនេះក៏ដូចគ្នាដែរឧបេខាដូចគ្នាហើយកន្លែងសង្កេតមួយទៀតខុសមួយទៀតគឺខុសកន្លែងនេះកន្លែងនេះទៅជាសោមនស្សឃើញទេពាក្យសោមនស្សចេញមកឲ្យឃើញតែម្ដងអញ្ចឹងដែលប្លែកអំពីកុសលអកុសលវិបាកគឺប្លែកតែពីរនេះប្លែកសុខនិងប្លែកសោមនស្សឧបេខាមនោវិញ្ញាណនេះដូចគ្នានឹងអកុសលវិបាកអញ្ចឹងយើងកំណត់សម្គាល់ថាខុសគ្នាគឺខុសប៉ុណ្ណឹងឯងនេះពីរនេះឯងតែខុសពីខាងលើក្រៅពីហ្នឹងដូចគ្នាទាំងអស់ទួនទីអីដូចគ្នានេះខុសតែវេទនាទេហើយនឹងធ្វើកិច្ចខុសគ្នាបន្តិចតែនេះគឺដូចគ្នាពេលកង្វាមនឹងញោមយល់អត់ទេហ្នឹងក៏ណែអាត្មាក៏ណែប្រាប់របៀបសង្កេតតែញោមរៀនទៅមុខទៀតមកមើលកន្លែងហ្នឹងក៏កាន់តែងាយយល់ដែរឥឡូវនឹងតន់យល់ក៏អីដែរក៏ណែថ្ងៃក្រោយទៅបើកមើលកន្លែងនៅស្មាបយលវិញគឺវាងាយព្រោះដំបងពិបាកបន្តិចទី3អហេតុកកិរិយានេះអ្វីដែលយើងសង្កេតគឺមានពាក្យខុសគ្នាទាំង3ពាក្យហ្នឹងអានេះជាមនោធាតុមានកិច្ចកើតឡើងធ្វើអីហ្នឹងសម្រាប់រៀបរកអារម្មណ៍
រាវរកយ៉ាងនេះរាវដែរណានេះក៏រាវរកដែរហ្នឹងហើយប៉ុន្តែរាវរកតាមមโนទ្វារនេះរាវរកតាមទ្វារ5នេះរាវរកតាមទ្វារ6រាវដូចគ្នាប៉ាមួយរាវរក5នេះរាវរកបាន6ហ្នឹងហើយហើយរាវមិនខ្ចយកយើងសិក្សាពីវិធីចិត្តទៅស្គាល់កន្លែងហ្នឹងហើយស្គាល់ច្បាស់ចំណែកកន្លែងនេះសោមនស្សមโนវិញ្ញាណធាតុនេះវាជាការកើតឡើងរបស់ចិត្តជាសោមនស្សពួកពីរនេះជាឧបេក្ខាអញ្ចឹងយើងសង្កេតវាជាឧបេក្ខានឹងឧបេក្ខាដូចគ្នាហ្នឹងហើយហើយដល់កន្លែងនេះគឺជាសោមនស្សអញ្ចឹងនៅក្នុងកិរិយា3នេះមានឧបេក្ខា2មានសោមនស្ស1សោមនស្សនេះឈ្មោះវែងសោមនស្សមโนវិញ្ញាណធាតុអហេតុកកិរិយាហ្នឹងឈ្មោះពេញឈ្មោះខ្លីគេហៅថាហសិតុបាទចិត្តតែមានន័យថាជាចិត្តញញឹមរបស់ព្រះអរហន្តចិត្តនេះបទជនអត់មែនទេមានចំពោះតែព្រះអរហន្តមួយប៉ុណ្ណោះណាកើតឡើងដើម្បីអីកើតឡើងដើម្បីញញឹមរបស់ព្រះអរហន្តនឹងឯងនេះធ្វើការញញឹមកើតឡើងដូចជាឃើញប្រែតឃើញនរកឃើញទេវតាឬក៏ជ្រាបរឿងហេតុណាមួយព្រះអង្គក៏ញញឹមឬក៏ព្រះអរហន្តលោកញញឹមឡើងញញឹមដល់ចិត្តនោះឯងយើងរៀនសង្កេតត្រុសត្រុសអញ្ចឹងទៅណាអានិយាយត្រុសត្រុសហើយមួយទៀតគឺត្រូវចាំកិច្ចទាំង14នៅក្នុងអហេតុកៈហ្នឹងមានកិច្ចទាំង14អញ្ចឹងកន្លែងនេះគឺពិបាកចាំតិចញាតិញោមណាបណ្ដាយើងរៀនតែ2ថ្ងៃទេសល់5ថ្ងៃទៀតញោមមានពេលមើលអង្គុយរំលឹកបន្ថែមទៅតិចទៅទាំង14កិច្ចមានដល់ស្លាយច្រាប់ញាតិញោមតិចខ្ទេចទៅចេះហើយណាហើយបន្តិចខ្ទេចហើយមិនចេះទៀតចាំមសួរអាត្មាដែលត្រូវរៀនមានតែប៉ុណ្្នឹងតែប៉ុណ្្នឹងតែ3ចំណុចណៃទី1ទី2ទី3ទី4ហ្នឹងចំណុចនេះត្រូវរៀនមានតែប៉ុណ្្នឹងត្រូវចាំមានតែប៉ុណ្្នឹងហើយអានេះគឺជាការណែនាំដំបូងសិនដើម្បីជាការចំណាប់អារម្មណ៍ញោមគិតថាតើចិត្តនឹងសួររៀនអត់តែអាត្មាថាពិបាកបាក់តណ្ណាខ្លះណាបាក់ត្រង់ចំណុចដល់អត់ចាំនឹងឯងតែចាំហើយយល់ហើយលែងបាក់ឯងហើយបន្តទៅទៀតនេះក៏ជាស្លាយដែលអាត្មាទៅសេបន្ថែមដែរមិនដឹងថាផ្ញើទៅមុនបើអត់មាននេះតាមមក